អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅតារាចម្រៀងថៃល្បីឈ្មោះកញ្ញាក្រតែបានផ្ទុះស៊ីលីកូនសូដនខណៈពេលដែលនាងរត់មុខមន្ទីរពេទ្យមិនទាន់បច្ចុប្បន្ននេះអ្នកកែសម្រស់បានកើតឡើងពីមួយថ្ងៃទៅមួយថ្ងៃរីឯបញ្ហាក៏តែងតែកើតឡើងទៅលើការកែសម្ផស្សទាំងនោះស្របពេលដែលបញ្ហាកើតឡើងផ្សេងផ្សេងគ្នាគួរឲ្យបារម្ភតែម្ដងមានការភ្ញាក់ផ្អើលពេញប្រទេសថៃក្រោយតារាចម្រៀងស្រីរូបសម្រស់ស្រស់ស្អាតគួរឲ្យចាប់អារម្មណ៍កញ្ញាក្រតែបានផ្ទុះស៊ីលីកូនសូដនខណៈពេលដែលនាងរត់មុខមន្ទីរពេទ្យមិនទាន់ដោយក្នុងនោះនាងមានអាការៈឈឺត្រង់ទ្រូងខ្លាំងក៏សម្រេចចិត្តមុខមន្ទីរពេទ្យភ្លាមៗតែនៅពេលពិនិត្យគឺដោយសារតែស៊ីលីកូននៅទ្រូងរបស់នាងដែលមានសភាពប្រេះនិងរលួយទៅហើយសង្ស័យតែហួសកំណត់មកទល់នឹងពេលនេះនាងកំពុងតែធ្វើការសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យក្រោយពេលធ្វើការលាងនិងព្យាបាលនាងខណៈពេលដែលហ្វែនជាច្រើនមានការព្រួយបារម្ភយ៉ាងខ្លាំងប៉ុន្តែយ៉ាងណាមិញបែរជាម្ដាយនាងថាដើមទ្រូងរបស់នាងគឺធម្មជាតិ 100% មិនបានកែប្រែហើយរូបចូលមន្ទីរពេទ្យក៏ជារូបចាស់ដែរចាគឺពិតជាមានការភ្ញាក់ផ្អើលបន្ទាប់ពីឃើញរូបភាពរបស់តារាចម្រៀងស្រីដ៏ល្បីឈ្មោះរបស់ប្រទេសថៃកញ្ញាក្រតែដែលមានព័ត៌មានថាកញ្ញាបានផ្ទុះស៊ីលីកូនសូដនដែលប្រហែលជាមកពីហួសកាលបរិច្ឆេទយ៉ាងណាមិញម្ដាយរបស់នាងបានអះអាងថានាងគឺមិនបានកែដើមទ្រូងនោះទេគឺធម្មជាតិ 100% ហើយរូបដែលចូលមន្ទីរពេទ្យនេះគឺជារូបចាស់យើងមិនដឹងថារឿងពិតនោះបែបណានោះទេយើងនឹងតាមដានជាបន្តទៀតចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា